កុំថាដល់គណៈបកត្រឹមគ្រួសារផងយើងនឹងក៏ត្រូវមានវិន័យដែរវិន័យគឺជាស្នូលមួយ សម្រាប់ដើរទៅដល់គោលដៅបាទណាអញ្ចឹងវិន័យបើថាយើងអត់មានវិន័យខ្លួនកុំដល់គ្រួសារតែខ្លួនឯងតែម្នាក់ឯងហ្នឹងក៏ត្រូវមានវិន័យដែរបាទបើយើងខ្លួនយើងអត់មានវិន័យហើយសួរថាយើងមិនទៅយកបេះដូងយកការគ្រប់គ្រងពីប្រជាពលរដ្ឋបានបាទណាអញ្ចឹងយើងត្រូវមានវិន័យតែម៉ោង2គឺម៉ោង2មកអាហ្នឹងកាលណាខ្ញុំឧទាហរណ៍វិន័យណាបាទដូចថាយើងណាត់ម៉ោង7កន្លះគឺ7កន្លះត្រូវជួបគ្នាអញ្ចឹងហ្មងបាទអញ្ចឹងកុំថាអូខ្ញុំមកស្ទះសារាចរចេះចុះអាហ្នឹងគណិតវិទ្យានៅខ្សោយឯងអញ្ចឹងបើយើងមានវិន័យច្បាស់លាស់យើងត្រូវគណនាពីចម្ងាយផ្លូវហ្នឹងបំរុងຕົកនៅពេលស្ទះសារាចរទៀតឃើញទេមិនយើងលេខថាកន្លះម៉ោងទៅដល់ហើយអាហ្នឹងផ្លូវលៀតអត់មានស្ទះអញ្ចឹងហ៎កន្លះម៉ោងទៅដល់ហើយប៉ុន្តែចុះបើស្ទះมันខកអញ្ចឹងយើងត្រូវបំរុងមានគេថាម៉ោងបំរុងដើម្បីធ្វើម៉េចកុំឲ្យខកពេលវេលាបាទទេស្អីកាលខ្ញុំនៅបង្រៀនណាគេថាគ្មានអ្វីឈឺចាប់ជាងមិនគោរពពេលវេលាទេបងប្អូនណា។